បាទសូមជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះមានចំការកស៊ូមួយកន្លែងដែលដែលគេចង់លក់បងប្អូនបាទចំការកស៊ូនោះទំហំ6ហិកតាបងប្អូនបាទនៅទីតាំងគឺស្រុកមេមត់បាទខាងខេត្តត្បូងឃ្មុំយើងបាទស្រុកមេមត់ខេត្តត្បូងឃ្មុំបាទ6ហិកតាបងប្អូនបាទមើលក្នុងរូបភាពហ្នឹងបាទកស៊ូជីបានបងប្អូនបាទហើយតម្លៃធូរធូរទេបាទមហាត់13000ចរចាបងប្អូនបាទ មកទំហំ6ហិកតាប្លង់រឹងបងប្អូនបាទទីតាំងបាទស្រុកមេមត់យើងបងប្អូនបាទខេត្តត្បូងឃ្មុំបងប្អូនបាទអាចទំនាក់ទំនងតាមលេខទូរស័ព្ទដែលខ្ញុំដាក់ទៅបងប្អូនបាទ Telegram ក៏មានបាទអាច call មកបងប្អូនបាទដីទំហំ6ហិកតាបងប្អូនហើយបាទតម្លៃ13000ចរចាបងប្អូនបាទទីតាំងស្រុកមេមត់បងប្អូនបាទកុំភ្លេចបាទចង់បានតាក់ទងទៅបងប្អូនបាទហើយខ្ញុំមានតែប៉ុណ្្នឹងទេបងប្អូនបាទជូនពរសុខសប្បាយហើយបានដីតថ្លៃត្រូវអរគុណ។